สมลงในนิ้งจอยไลค์นิ้งจอย subscribe ดับใบบานตะตัวปอนยินทำไมทำไมตอนหักกาหนึ่งตุสนาวิดีโอเซ็งเซ็งเกียร์บันครุบเปลเบลีย์สับปอนมีประจำไงแดมเมียนเมตกาโดยต่อเตยรัฐขมายในสถาบันรับเต็มที่ไอ้ลูกคนมันนัดกรุบสัตว์มนุษย์นั่งประเชียร์ถับตะไตลูกกำสค้าสำหรับฟังเมทวีช่วยกาเปียกได้ในสาราอุตโตมันไรปะประช่างจุ่มรุ่นเอาบรรทออปินนัดตักดอกน้ำนายมันไรประปิดข้อจันปีกรอบขันรอดอันดูนิจิปราชัยหรือการตัดสายวิบัติโยบายในภูมิเมียบรรทออปีกัมพูชีรวมนั่งปอดเมียนสำคัญมวยจำนวนเตียนจากเจ็บบรรทออทะเทียนนี้เนียงเข้ามาสุดเทียนนี้สมจูนปอดเมียนจากโนปุสดาจารุนันยุจิติเมตรัยปรอดขมาในสหภาพยุโรปรวมแต่งปรอดในประเทศบารังบ้านจุบจุมเครียดถูกปฏิกรรมเตรียมเตี้ยอภิเนตปฏิบารังอันตรากุ้มตะลุนในยุโรปบรรทายฮอนมันไนท์อ้ายกรุปสัตว์มนุษย์นั่งละทิปเชียทปฏิเชียปิเซคือกรุปไก่ปรุงเพียงสันติเพียบในกรงปารีมาภายใบตุลาปัตตะก้อประมาณมร้อยเนี่ยบ้านจุบจุมเครียดในกบ้ายวิมีนเอลิเซติกรงปารีการปีละเงียดไงที่ดับประบายไขมักราในสระเป้ได้ประเทศนี้ทับไรบารังจู่ปิดเพื่อซาจูมวยหนังโลดในยุโรปมันตรีฮอนมานัยเมดักน้องปัตตะก้อหลบแปนบันโนหนังเชียประเทศกรมประชาธิปไตยใบตุลามาป้อนประมุนโดยการสมุยอ้อยดังทาปัตตะก้อบานสายตัววิ่งในวิลเลียมเมาบุญหลังเงียดไงดอกดายจัดสมรุนในกันยาสำหรับปัตตะเพื่อรบบลูกตินสากรยาหนังโลดแปนบันโนประเทศกรมประชาธิปไตยใบตุลาอัมพีปัญหานี้โดยต่อเติมลูกปันมโนเคยนาลูกบานดังนอมเทือปัตกรรมในที่กรงปารีในกรงเปิดได้ลูกโฮมานายได้จูบเมย์ดังนอมรังคือลูกมากรงดังตาการปัตกรรมนี่เอาไว้ได้เชี่ยวบ่มนองสำคัญให้ตัวบานระดับพลายคลาสบ่าบาดปัตกรรมนี่ชมส้มปิเจอชบาทักชมบ่เมย์ปัตกรรมประชังโฮมานายที่พวกยมได้สกอลโฮมานายพินามอที่กรมมาภัยใบตลามาปอนบริการสมบูรณ์ดำเนินรูปยมเชี่ยวปิเทียนยมประกาศมันจะตัวสกอลกาบอชนาทហើយក៏មិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតហើយក៏មិនទទួលស្គាល់រដ្ឋាភិបាលនៃចេញការបោះឆ្នោតដែរខ្ញុំមកនេះក្នុងនាមខ្ញុំជាពលរដ្ឋបារាំងដល់កម្ពុជាខ្ញុំមកបបួលគ្នាមកធ្វើអត្តកម្មសូមឲ្យលោកម៉ាក្រុងប្រាប់ហ៊ុនម៉ាណែតនឹងឲ្យគ្រប់ $23 1991ពីព្រោះអពុគាត់បានសញ្ញាឲ្យមានការរំលោភអត់មានគ្រប់ឲ្យទីសោះចង់បានខ្ញុំទៀមទាឲ្យយក$23លោកម៉ាក្រុងដែលជាសហប្រធានសន្សិទ្ធក្រុងប៉ារីនោះលោកមានទូនាទីលោកមានសិទ្ធិគ្រប់គ្រាន់មិនមែនសូរំលោភលើអធិបតេយ្យប្រទេសណាមួយទេក្នុងថាលោកជាប្រធានហើយប្រទេសកម្ពុជាក៏ចុះហត្ថលេខាជាមួយដែរនឹងសូមឲ្យលោកសាររឿងឡើងវិញដោយសារមានការរំលោភចាក់ស្ដាយការរំលោភសិទ្ធិមនុស្សហើយលើចំណុច2ធំធំដែលសមាគមកិច្ចព្រមព្រៀងបានបញ្ជាក់យ៉ាងច្បាស់ហាមដល់មានកងទ័ពបរទេសនៅទៅដីខ្មែរហើយអ្វីបានជាចិនសពថ្ងៃកំពុងនៅសាងសង់មូលដ្ឋាននីវៀនៅរៀមយ៉ាងចំហហើយអត់មានការតវ៉ាចំហុចទី2ខ្ញុំសូមឲ្យលោកមកក្រុមសាររើឡើងវិញពីព្រមមានចំណុចមួយបញ្ជាក់ថាសន្ធិសញ្ញាស្វេភាគីទាំងឡាយណារវាងរដ្ឋកម្ពុជាសម័យរហេនសម្រិទ្ធនឹងដែលយល់លើបតប់នឹងជំងឺខៈក៏បន្តបានទុកជំងឺខៈគេគេថែមធ្វើសន្ធិសញ្ញាបន្តបំពេញបន្ថែមយកកោះតលថែមទៀតកន្លែងហ្នឹងដែលជាការរំលោភស្មារតី23តោដែលខ្ញុំទៀមទាបាទលោកប៉ាន់វណ្ណោមានប្រសាសន៍ថាការដែលធ្វើបដកម្មនេះមិនប្រឆាំងនឹងលោកហ៊ុនម៉ាណែតទេក៏ប៉ុន្តែទៀមទាឲ្យប្រធានាធិបតីបារាំងហ្នឹងគឺនិយាយជាមួយលោកហ៊ុនម៉ាណែតទាំងពីរចំណុចទាំងអ្វីដែលលោកបានលើកឡើងនេះក៏ប៉ុន្តែលោកថាមិនប្រឆាំងលោកហ៊ុនម៉ាណែតក៏ប៉ុន្តែមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតមានន័យថាមិនទទួលស្គាល់លោកហ៊ុនម៉ាណែតដែរបើមិនទទួលស្គាល់ហេតុអីបានជាសុំឲ្យលោកម៉ាក្រុងនឹងនិយាយជាមួយនឹងលោកហ៊ុនម៉ាណែតអំពីបញ្ហាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសអំពីសន្ធិសញ្ញាព្រំដែននេះបាទ
ដោយសារលោកហ៊ុនម៉ាណែតនឹងលោកម៉ាក្រុងជើញមកជាភៀវកិត្តិយសរបស់គាត់ប្រងជើខ្លួននៃអីខ្ញុំមិនដឹងទេប៉ុន្តែឱកាសដែលមកជួបខ្ញុំដឹងលោកហ៊ុនម៉ាណែតនឹងមកគាត់នឹងទទួលស្គាល់ហ៊ុនម៉ាណែតជាតំណាងកម្ពុជាមកគាត់ហៅបើហ៊ុនម៉ាណែតជាមនុស្សសាមញ្ញធម្មតាគាត់ប្រណៅទេដូចស្អីខ្ញុំយល់ថាបើលោកម៉ាក្រុងទទួលស្គាល់ហើយថាយករឺរស់ស្នើមួយហ៊ុនម៉ាណែតទៅចំពោះខ្ញុំជានយោបាយខ្ញុំមិនអាចទទួលស្គាល់ហ៊ុនម៉ាណែតបានទេបើខ្ញុំទទួលស្គាល់ហ៊ុនម៉ាណែតជារដ្ឋាភិបាលខ្ញុំចាញ់ប្រៀបហ៊ុនម៉ាណែតបានហើយខ្ញុំធ្វើអីទៅជាទៀមចឹងដូចស្អីខ្ញុំអត់ត្រូវការទទួលស្គាល់ហ៊ុនម៉ាណែតជារដ្ឋាភិបាលទេឬហ៊ុនម៉ាណែតឬម៉ាក្រុងជារឿងផ្សេងបាទបាទបើក្នុងករណីអញ្ចឹងមែនលោកមិនទទួលស្គាល់ទេក៏ប៉ុន្តែតើលោកម៉ាក្រុងដែលជាមេដឹកនាំបារាំងហើយលោកជាបរដ្ឋបារាំងដល់ដើមកំណត់ខ្មែរហ្នឹងតើលោកគិតថាលោកម៉ាក្រុងហ្នឹងមានឥទ្ធិពលអ្វីទៅលើលោកហ៊ុនម៉ាណែតខ្ញុំមានទស្សនៈ២យ៉ាងរឿងទី1កិច្ចការនេះមិនមែនហ៊ុនម៉ាណែតមកចិត្តឯងឬមួយក៏គាត់នឹកឃើញហើយទេគឺយួនវាចង់បឋបត្រាឲ្យហ៊ុនម៉ាណែតខ្លាចទៅជារដ្ឋាភិបាលសពច្បាប់ដើម្បីយកអាសនៈខ្មែរដូននោះដែលខ្ញុំកំពុងទាមទារសពត្រៃឲ្យទុកអីនៅទំនេរពីព្រោះលក្ខខណ្ឌនៃសមាជិកធំសមាជិកអង្គការសហវិជ្ជាតាមវិត្រា4នៃធម្មនុញ្ញអង្គការសហវិជ្ជានឹងគេបានបញ្ជាក់យ៉ាងច្បាស់ហើយគេថាទៅទៅរដ្ឋនឹងឯករាជ្យដូច្នេះរដ្ឋនោះវាអត់ករេទេពីព្រោះ1979យើងឃើញស្រាប់ហើយរដ្ឋកម្ពុជាបានទាមទារអាសនៈរបស់អូនលុយអូនលុយអត់ទទួលស្គាល់ទេព្រោះជារដ្ឋបាលលើកបតប់ហើយមួយទៀតដែលគេមិនអាចទទួលស្គាល់បានគេសុំចិត្តទទួលស្គាល់ខ្មែរហមជាបាតដៃប្រឡាក់ឈាមក៏គេទទួលស្គាល់ដែរលក្ខខណ្ឌធំណាស់ដែលរដ្ឋបាលមូលបរទេសលើកបតប់គេមិនអាចទទួលស្គាល់បានបាទលោកប៉ែវណ្ណូហេតុអីបានជាលោកចោទថាលោកហ៊ុនសែននឹងជាអាយ៉ងវៀតណាមហើយហេតុអីបានជាលោកមិនទទួលស្គាល់រដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតបើសិនជាយើងមើលទៅវិញនឹងការដែលលោកហ៊ុនម៉ាណែតបានមកដឹកនាំប្រទេសនេះតាមរយៈឪជាអ្នកផ្ទេរអំណាចឲ្យក្រោយពីរៀបចំការបោះឆ្នោតនោះបាទវាមិនមែនជាការដែលធ្វើសង្គ្រាមនោះទេប៉ុន្តែជាការរៀបចំបោះឆ្នោតនោះបាទទីមួយខ្ញុំចូលសម្ដីលោកហ៊ុនសែនខ្លួនឯងដែលបានប្រកាសថានៅលើក្បាលគាត់មានកងទ័ពយួន100,000នាក់គាត់ជាអាយ៉ងយួនដូច្នេះកតានៅដែលខ្ញុំថាជាសមហើយសមផលមិនត្រូវទទួលស្គាល់ទី2ការបោះឆ្នោតនៅកម្ពុជាថ្មីថ្មីនេះពេលគេជួចទៅចូលឈ្មោះយករដ្ឋត្រីឈ្មោះហ៊ុនសែនឬអីមកចេញហ៊ុនម៉ាណែតដែលរៀនដែលបានស្គាល់ឲ្យបានបោះឆ្នោតឲ្យផងកន្លែងអស់នោះមិនខ្ញុំប្រហែលទទួលយកបានបាទបាទក្រោយពីធ្វើបាតកម្មសម្ដេចមតិធិមទីនេះតើខាងលោកនឹងមានធ្វើញាត់ជាលិលិអសរណាមួយដើម្បីដាក់ទៅជូនលោកម៉ាក្រុងអំពីបញ្ហាអ្វីដែលលោកកំពុងទៅប្រព្រឹត្តនេះទេអ្វីដែលកំពុងធិមទីនេះទេខ្ញុំនឹងផ្ញើឯកសារទៅជូនលោកនៅលិខិតដែលខ្ញុំបានផ្ញើតាមលើរឿងកំងទេទៅលោកម៉ាក្រុងមួយទឹកមួយហើយដើម្បីលោកបានអានបុព្រដឹងសេចក្តីដែលពួកយើងត្រូវការដើម្បីយកកតាអ្វីខ្លះដែលយើងបានព្រមទទួលស្គាល់រដ្ឋាភិបាលភ្នំពេញហើយខ្ញុំនឹងផ្សាយជាសាធារណៈលិខិតនោះមាន3ចំណុចទី1សូមឲ្យលោកម៉ាក្រុងស្នើឲ្យហ៊ុនម៉ាណែតអនុវត្តអស្មារតី23តារា1991ឡើងវិញទី2អាចនឹងសូមឲ្យធ្វើអន្តរាគមទៅលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិដើម្បីសរើខប្រជុំសន្និសីទឡើងវិញដើម្បីត្រួតពិនិត្យធ្វើតុល្យការមើលតើការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសពីឆ្នាំ1991ដល់2024នេះតើយ៉ាងមានអវិជ្ជមានអវិជ្ជាជំនាញអ្វីណាខ្លះដូចចូលបានជំនាញបាញ់មិញឬមាន2ធំដែលយើងឃើញថាហត្ថលេខា2គឺប្រទេសចិននិងប្រទេសយួនបានរំលោភជាក់ស្ដែងគឺបានដាក់កងទ័ពរៀបចំមូលដ្ឋានយោធានៅរៀមដល់ស្មារតី23តារាបានហាមឃាត់ហើយសន្ធិសញ្ញាថាទុកមុខខ្យអត់មុខខ្យទេយកមកបំពេញបន្ថែមយកកោះត្រល់ខ្មៅថែមទៀតអាកន្លែងនោះទៅឲ្យអង្គការសហវិជាតិឲ្យលោកម៉ាក្រុងដែលជាសហប្រជាជាមួយដូរុស៊ីនោះដាក់ទណ្ឌកម្មសេដ្ឋកិច្ចនៅយោបាយគ្រប់យ៉ាងលើប្រទេសដែលបានរំលោភកិច្ចព្រមព្រៀងបាទបាទអរគុណលោកសកលយាបាទចាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកទីនសាករយានិងលោកប៉ែនវណ្ណូ
ประเทศกรมประชาสัมพันธ์ใบตัวล่ามาป้อนประมวลโดยการสมุยได้บ้านดักน้อมปฏิกรรมเตรียมตีอ้อยสหประเทศกับปรองเปรียงสันติภาพที่กรุงปารีสอันตรากุ้มตระทับไปบ้านหลุฮอนมันไนท์อ้อยกรุบกับปรองเปรียงสันติภาพที่กรุงปารีสជាលោកនានីជាទីមេត្រីនៅឯសហរដ្ឋអាមេរិកនេះវិញបរដ្ឋខ្មែរអាមេរិកកាំងនៅរដ្ឋមីនីសូតានឹងជួបជុំគ្នាធ្វើបាតកម្មនៅថ្ងៃទី20ខែមករាខាងមុខប្រឆាំងនឹងគណៈបកប្រជាជនកម្ពុជាដែលនឹងធ្វើមីតិងរំលឹកខួបជ័យជំនះ7មករាលើកទី45សេចក្តីថ្លែងការណ៍របស់បរដ្ឋអាមេរិកកាំងដើមកំណត់ខ្មែរទាំងនោះដែលគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យបានថ្កោលទោសគណបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលយកឱកាសថ្ងៃរំលឹកខួបនេះបូកបញ្ចូលគ្នាធ្វើទឹកថាការវីសានិងលិខិតឆ្លងដែនហើយនឹងធ្វើមីតិង7មករាផងសេចក្តីថ្លែងការណ៍ដដែលអះអាងថានេះគឺជានយោបាយប្រជាពិធដ្ឋមកប្រាស់និងបំផន់ភ្នែកប្រជាបរតខ្មែរអាមេរិកកាំងក្នុងន័យកេងចំណេញនយោបាយនិងផលប្រយោជន៍របស់គណបកប្រជាជនកម្ពុជាសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍ពុស្ដាជំវិញបញ្ហានេះនៅយប់ថ្ងៃសុក្រនេះកំបីអខានចាសសូមអរគុណចាសលោកអ្នកនាងកញ្ញាជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកតានាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 93.90 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញគឺចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈប៉ុស SW 93.30 MHz ស្មើនឹងកម្ពស់32ម៉ែត្រប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណជាលោកនាយកទីមេត្រីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាសម្រាប់ពឹងមេធាវីឲ្យជួយការពារក្តីរបស់លោកនៅសាលាតោភ្នំពេញក្នុងសំណុំរឿងប្តឹងតវ៉ាការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែលបានផ្តន្ទាទោសដាក់ឃុំក្នុងផ្ទះ27ឆ្នាំនៅក្នុងសំណុំរឿងសន្តិតិភាពជាមួយនឹងបរទេសឬពីបាត់ក្បត់ជាតិមន្ត្រីបក្សកណ្ដាលអំណាចនិយាយមុនការសម្រេចរបស់តុលាការថាលោកកឹមសុខាទំនងមិនបានទទួលលទ្ធផលល្អពីតុលាការជាន់ខ្ពស់មួយនេះឡើយចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាជការព័ត៌មាននេះមេធាវីការពីក្តីរបស់លោកកឹមសុខានៅសាលាធរមិនមានច្រើនដោយការពីការពីក្តីមេបកប្រឆាំងរូបនេះនៅតុលាការជាន់ទាបនោះទេគឺមានតែមេធាវីមួយរូបប៉ុណ្ណោះអតីតប្រធានគណៈកម្មការឡៃនឹងជាមនុស្សជំនិតលោកកឹមសុខាគឺលោកមុតចន្ទាប្រាប់បទសុអសីសេរីថាពេលនេះលោកកឹមសុខាបានបំពេញបែបបទតាមនីតិវិធីទៅតុលាការរួចរាល់ហើយប៉ុន្តែបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីបន្ថែមនោះទេចំណែកអតីតមេធាវីរបស់លោកកឹមសុខាម្នាក់ទៀតគឺលោកមេធាវីផែងហេងឲ្យបទសុអសីសេរីដឹងដែរថាលោកកឹមសុខាពឹងមេធាវីលោកអាងឧត្តមតែម្នាក់ប៉ុណ្ណោះដើម្បីការពារក្តីក្នុងសវនាការស្លាវធោនាពេលខាងមុខនេះដូចគ្នានេះដែរមេធាវីការពារក្តីលោកកំសខាគឺលោកអាងឧត្តមឲ្យវិទ្យុអសីស្រីដឹងនៅថ្ងៃទី18មិថុនាថាលោកបានដាក់ពាក្យសុំការពារក្តីជូនលោកកំសខាទៅតុលាការនិងសុំថតចម្លងសំណុំរឿងលោកកំសខាពីតុលាការរួចរាល់ហើយដែរតែទោះយ៉ាងណាលោកមេធាវីមិនទាន់ហ៊ានគិតថាកូនក្តីរបស់លោកអាចនឹងទទួលបានយុត្តិធម៌ពីសាលាធរឬក៏យ៉ាងណានោះទេ
ยังก่อนมาทุกข์กับการบ่อยเยอะไอ้เติมเกลือตามมีเต็มที่ตามพิรกับกระตับกับบ่อยเยอะแล้วแต่พออย่างนั้นยังต่อมาดมต้นทำยังไม่ได้สลาโทพนมปิงบานเจงเดกาก็บังกรอบไอ้ลูกกำสขาโจสาวนากากาปิดไฮตีสามซับไข่แมกราเกลอปีเมปะประชางรูปนี้พดังตัวเซกได้สำราญระบบสลาดำโบงริทนิปลุ่มปิ้งจิตมุชนำตมรอมสลาโทรีบจอมบางสาวนากาเมปะประชางรูปนี้สำราญพดังเตอร์สลาโทพลุ่มปิ้งกาปิดไข่เมเนียชนำปีปวมอภัยใบเกลอปีสลาดำโบงริทนิปลุ่มปิ้งพดอนเตียตุเอาลูกจอบคุ้มขนมเตียระยะปีมาภัยปรุงปีชนำพร้อมแต่งเรียงสุดทวนโยบายนั่งมันอาจมีตำแหน่งตำแหน่งเฉียบมวยจนแต่งลายหน้ากลายปีสัตย์ยึดจัดสนัดระบบโลกลอยแต่โตเรื่องนี้แนะนำปีกนาปะโปรเจจุนกัมพูชีลูกศกไอสารโยธาสำนอมเรื่องโลกกรรมสขาเฉียบปัญหาเพลิดเพลินมันจบแปะป้อนหนึ่งเรื่องโยบายลอยตัวอย่างน้าแนะนำปีกนาปะกำลังนายรูปนี้บานหนียีในมุนกาสมรจระบบตุลากาธาโลกกรรมสขามันอาจจะตัวบานรัตพอลอยู่วิจิมิลอยปลุกกรมระบบโลกกรรมสขาได้ลูกเจ้าประกันท่าเชื่อกรมเตรียมกลายฉบับกบพงทั่วสกามาพิบออกล็อกสังกุมจิตอับรมปังเตอับเมียนไอรมปังเชื่อวิจิมิลเตปีโปรกอดนั่งไว้เตยตะขนมกรมเตรียมกลายฉบับเชื่อนิยมเนี่ยก่อนนั่งไว้ท่าใจจากการสกามาพิบฟื้นการได้ออกล็อกสังกุมจิตหลังกองแต่ได้ซาท่าเรียรัฐบาลโลกเมียนกำลังกรุบกรอนกำลังเตียงกำลังนโยบายเตียงกำลังกระจายจะเตะนั่นคือมันอาจถือไอการตัวอย่างน่าประเทศองกาสมปวนอภิปการเปียเสบนุกัมพูชีหากัตทาจระลูกรูสุธาส่งเกตเคิงทาการสำรัจระบบตุลากาได้คุมคลุ้นโลกกรรมสขานในขนมเตี้ยจีเรื่องมันลอบเมียนในกัมพูชีหาสำนอมเรื่องนี้คือจิตติจับอารมณ์ระบบสหกุมชีตในออนตระจิตมนตรีเสบนุรูปนี้ทาสลาโทก่อนนังตุ่มนงสำรัจได้ดูเตยนังกาสำรัจได้ระบบสลาดับโบงริทนิพรุ่งปุ่นได้ประสันปาขมิ้นอำนาจการนโยบายลูกตราแต่มีนกาการตำรงในทางบรรทอนนโยบายหรือก็สมาได้มรุมรุมเชียนนามบุ้ยเติมการในลูกกรรมสขาตรบานสลายตรบานสำรวจมาสระเดียงคณีนิดได้มีทวีกาเปียกได้ลูกกรรมสขาคือลูกอางอดน้อมเลือกลากได้ถ่าประสันปาขมิ้นอำนาจการนโยบายตีลูกกรรมสขาปิบ้านึงตัวบานยุทธทอปิตุลาการนะโลกกรรมสขาจีนเนี่ยนโยบายจวนขปุติปีในประเทศดัมบอนอาเซียนได้เตรียมตัวลากาดักคมขนมเตะขนมระยะเพลมาเพย์ประมาณปีนั้นได้การในนี้คือโดยเตือนงการในเนี่ยนโยบายจวนขปุในประเทศมีหยันมาหรือภูมิคือเนสไซองซานสุจีได้สหกุมออนตราจิตอริกุนธาจำนัดการระบบตัวลากาจิกาดาโคชโกงประปวนยุติท้อหนึ่งจำนวนเตอร์รถาพิบาลกูอนุญาตอลกรรมสขาหนึ่งเนตุมเนสกาเซนติสอาจมีสไลเพียบลางวิ่งขยมบาดเซบอนดัตวัชชุอาศีสไลปีรอดเทียนีวาสุนตนบาดลุนิตีมุตรไรกาบอชนาประสเพียหนึ่งเทเวลางหนึ่งไงตีมอภัยปรามกมเพกขโมนีคณะปะพลึงเทียนหนึ่งคณะปะกำลังชีดกำปองตายประเทศมาตรงคณีนันไหลดำไม่ได้ตัวบานอ่องบอชนาตากนาปาแต่ปีนี้กูแต่สวายเรายืนซะอย่างน้าดำใบตัวบานอัศนะในพระสพีบาทสมโลนี้ลงจำตุสนาในเทวิตการในสตับวิจิวอสินเฉลยดังนั้นจะเจออย่างปีปัญหานี้ในยุคทั้งสองนี้ก็ไม่ขาดลุงเนียงไอ้เป็นใจหมดแต่โยบอลหรือสู้สมนูได้ด้านเล็กตุสซาบาร์บอลลุงเนียงในขนมประอบต้องคอมเมนต์ในกาบสายบาร์วิจิวอสินเฉลยในเลือกบันไดสังคมเฟซบุ๊กเทเลกราฟหนึ่งยูทูบกรมการเงินบาร์ยื่นหนึ่งแจ้งตรงแต่ลุงเนียงวิ่งบาทสมอากุลจารุณานิจติเมตรัยกาดาะหดมกดำไนนังบันดันเจนปีกรับคันรถรบบ้ามันไตรนกบาจีตในตะเฮียนนังบันไตรถนาจีตมวยจำนวนบานกาดเมียนจีบันตาบันตอบกลายปีรัฐาปีบ้าจัดประเทศนาคาเบาสมาร์ตกรึงยินได้ประดามเจนปีกองกำลังประดับอาวุธมนเกเนี่ยคลอมเมื่อจำรวนอารัฐาปีบ้าบันตออนุวัตในวิทยาการดอกมันไตรได้ประพฤติเขาหนึ่งเบาสำอาดอำเภอปกโรลุยกรบสถาบันได้มันประกันปะปุ้หรือก่อไซส์สลายหนุ่มลายจากนี้คือเชื่อสกฤติการดอกบ้านเนี่ยใส่สุชีวีชมวิ่งปอดเมียนนี่เนี่ยคลอมเมอร์ซาโตจมพุ่งจำนัดการดอกบ้านกระซ่วงมหาปฏิเตยเลือกมันไตรเคิร์คโคยเปะป้วนหนึ่งเครื่องยินหนึ่งบำพลั่งประยาวจีด
ប៉ុន្តែក្នុងពេលជាមួយគ្នាក៏ជំរុញឲ្យក្រសួងបង្ហាញតម្លាភាពជំវិញចំណាត់ការរបស់ខ្លួនទៅលើមន្ត្រីទាំងនោះជៀសវាងប៉ះពាល់ដល់មន្ត្រីល្អដែលគ្មានបាក់ពួកទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី18ខែមករាថាលោកចង់ឃើញរដ្ឋាភិបាលបន្តអនុវត្តវិធានការនេះប្រកបដោយតម្លាភាពគ្មានការលើកលែងចំពោះមន្ត្រីគ្រប់ជាន់ថ្នាក់និងមិនត្រូវអស់រឿងនិន្នាការនយោបាយមកពាក់ព័ន្ធដើម្បីកម្ចាត់មន្ត្រីស្អាតស្អំនោះឡើយចឹងត្រូវតែបោះសម្អាតពីលើចុះក្រោមហើយក៏មានបពុខខ្សែស្រឡាយហើយឲ្យមានថាទៅឈរលើឯករាជ្យភាពជាវិញគេថាអ្នកដែលមាននានាការឬមួយមានមតិទុយត្រូវទទួលរងគ្រោះដោយសារបញ្ហាទាំងអស់នេះបាទជួនកាលទៅគាត់មិនបានប្រព្រឹត្តផងដោយសារតែគាត់មានទស្សនៈផ្នែកទុយឯករងគ្រោះកន្លងមកវាមានបញ្ហាកើតឡើងចឹងច្រើនដែរបាទការលើកឡើងនេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាកាលពីថ្ងៃទី10ខែមករាបានចេញនូវសេចក្តីប្រកាសលុបឈ្មោះមន្ត្រីពន្ធនាគារចំនួន5រូបដែលចំណុះអគ្គនាយកដ្ឋានពន្ធនាគារចេញពីក្របខ័ណ្ឌក្រសួងមហាផ្ទៃដោយមូលហេតុប្រើប្រាស់គ្រឿងញៀនជាមួយគ្នានេះនាយទាហានចំនួន2រូបទៀតត្រូវបានក្រសួងការពារជាតិលុបឈ្មោះចេញពីក្របខ័ណ្ឌផងដែរក្រោយរកឃើញជាប់ពាក់ព័ន្ធការប្រើប្រាស់គ្រឿងញៀននៅរយៈពេលចុងក្រោយនេះមានមន្ត្រីនគរបាលមន្ត្រីថ្នាក់ខេត្តនិងនាយទាហានមួយចំនួនដែលមានតំណែងចាប់ពីវរៈសេនីយ៍រហូតដល់ឧត្តមសេនីយ៍ទូផ្កាយ2ត្រូវបានបណ្ដេញចេញពីក្របខ័ណ្ឌនិងទម្លាក់ពីតួនាទីមន្ត្រីដែលត្រូវស្ថាប័នពាក់ព័ន្ធបណ្ដេញចេញទាំងនោះភាគច្រើនមកពីក្រសួងមហាផ្ទៃដោយពួកគេទាំងនោះត្រូវរកឃើញថាល្មើសវិន័យការងារនិងប្រព្រឹត្តអំពើពុករលួយរហូតជាប់ពាក្យប្តឹងនៅតុលាការក្រោយពេលបញ្ចប់តួនាទីជាស្ដែងកាលពីថ្ងៃទី12ខែមករាលោកហ៊ុនម៉ាណែតចេញអនុក្រឹត្យមួយបញ្ចប់ដំណែងអភិបាលក្រុងកែបលោកខេងយួនក្រោយរកឃើញថាប្រើប្រាស់តួនាទីមិនបានត្រឹមត្រូវធ្វើឲ្យប៉ះពាល់ផលប្រយោជន៍រដ្ឋនិងពលរដ្ឋក្រោយមកអង្គភាពប្រឆាំងអំពើពុករលួយបានបញ្ជូនលោកខេងយួនទៅតុលាការដើម្បីសាកសួរជុំវិញការចាប់ប្រកាន់អំពីការរំលោភអំណាចនិងការសម្អាតប្រាក់វិទ្យុអាស៊ីសេរីនៅមិនទាន់អាចតកតងแนะនាំពាក្យរងនៃក្រសួងមហាផ្ទៃលោកទូចសុខៈដើម្បីសុំការបកស្រាយជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី18ខែមករាជុំវិញរឿងនេះប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកកើតសរាយសង្កេតឃើញថាករណីដកមន្ត្រីចេញពីក្របខ័ណ្ឌរដ្ឋកន្លងមកធ្វើឡើងចំពោះមន្ត្រីនគរបាលនិងមន្ត្រីតាមក្រសួងមួយចំនួនប៉ុណ្ណោះប៉ុន្តែចំពោះមន្ត្រីដែលជាប់សាច់ឈាមជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់ចៅក្រមនិងប្រិយអញ្ញាមួយចំនួននៅក្នុងស្ថាប័នតុលាការដែលធ្លាប់ទទួលរងការរិះគន់ថាប្រព្រឹត្តអំពើពុករលួយនោះមិនត្រូវបានស៊ើបអង្កេតឬដកចេញនោះឡើយបើសិនជាក្រសួងមហាផ្ទៃគាត់ចង់ធ្វើកំណែតម្រង់ប្រកបដោយប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិណាត្រូវតែធ្វើកំណែតម្រង់ប្រព័ន្ធអំពើពុករលួយជាមុនសិនឲ្យតែប្រព័ន្ធអំពើពុករលួយចាប់ផ្ដើមមានចំណាត់ការតឹងរឹងរឹងមាំច្បាស់លាស់ប្រព័ន្ធផ្សេងផ្សេងដែលក្រសួងកំពុងរៀបចំនៅមានប្រសិទ្ធភាពកាលពីថ្ងៃទី3ខែមករារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានសម្រេចបណ្ដេញមន្ត្រីនគរបាលរាជធានីភ្នំពេញចំនួន12រូបចេញពីក្របខ័ណ្ឌនគរបាលជាតិក្រោយរកឃើញថាពួកគេមានភាពអសកម្មមិនគោរពវិន័យនិងអវត្តមានញឹកញាប់ក្នុងការបំពេញការងារជាមួយគ្នានោះក្រសួងមហាផ្ទៃក៏បានដកមន្ត្រីនគរបាលជាតិចំនួន10រូបផ្សេងទៀតក្រោយរកឃើញថាមានផ្ទុកសារធាតុញៀនហើយនៅថ្ងៃទី5ខែមករាព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់បន្ថយនិងដកហូតឋានន្តរស័ក្តិឧត្តមសេនីយ៍ផ្កាយមួយរូបមកជាពលបាត្រីគ្មានស័ក្តិបន្ទាប់ពីមន្ត្រីអន្តោប្រវេសន៍រូបនេះរងការចោទពីបទឆបោកនិងមន្ត្រីជាន់ខ្ពស់នគរបាលជាតិចំនួន4រូបផ្សេងទៀតដែលមានឋានន្តរស័ក្តិឧត្តមសេនីយ៍ទូផ្កាយ2និងឧត្តមសេនីយ៍ត្រីត្រូវបានដកហូតឋានន្តរស័ក្តិឲ្យមកនៅត្រឹមឋានៈពលបាត្រីផងដែរចំណែកឯអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនឹងជាអនុប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយលោកកឹមជាតិក៏ត្រូវបានព្រះមហាក្សត្របញ្ចប់តួនាទីកាលពីថ្ងៃទី15ខែធ្នូផងដែរបន្ទាប់ពីលេចធ្លាយរឿងអាស្រូវមួយដែលក្រុមហ៊ុនលក់ស្រាប្តឹងទៅអគ្គាធិការដ្ឋានក្រសួងមហាផ្ទៃក្រោយពេលលោកបានគៀបស៊ីលុយក្រុមហ៊ុនចំនួន $100,000និងស្រាថ្លៃជិត $50,000មានខ្ញុំសុជីវីមធ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonជាលោកនាយកទីមេត្រីអ្នកបើករថយន្តសេរីទំនើបមួយគ្រឿងម៉ាក Ford Raptor បានបុកអ្នកជិះម៉ូតូម្នាក់បណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនៅសង្កាត់កោរកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញកាលពីវេលាម៉ោងប្រមាណ11យប់កាលពីថ្ងៃទី17ខែមករា
ប្រភពព័ត៌មានផ្សព្វផ្សាយតាម Facebook បង្ហាញពីវីដេអូនៅកន្លែងកើតហេតុឲ្យឃើញថាជនបង្កនោះបានបើកឡានក្នុងស្ថានភាពស្រវឹងបានបុកបរោឈ្មោះនួនសវណ្ណរិទ្ធកំពុងជិះម៉ូតូនៅលើដងផ្លូវបណ្ដាលឲ្យស្លាប់នៅកន្លែងកើតហេតុចំណែកឯសមត្ថកិច្ចវិញក៏បានឃាត់ខ្លួនម្ចាស់រថយន្តបង្កនោះដើម្បីសាកសួរនិងដោះស្រាយតាមច្បាប់គណនី Facebook របស់ក្រុមគ្រួសារជនរងគ្រោះបានបង្ហោះរូបភាពនិងបានស្នើដល់សមត្ថកិច្ចឲ្យចាត់វិធានការឲ្យបានម៉ឺងម៉ាត់ចំពោះករណីនេះពួកគេចោទជនបង្កថាមានចេតនាប៉ុនប៉ងបុកសម្លាប់ដោយសារតែរថយន្តបុកដំបូងក៏ជនរងគ្រោះគ្រាន់តែរងរបួសនិងងើបឈរបានតែជនបង្កបានបើកឡានកិនបន្ថែមទៀតធ្វើឲ្យជនរងគ្រោះស្លាប់តែម្ដងវិជ្ជាស៊ីស្រីមិនអាចតាក់ទងស្នងការនគរបាលរាជធានីភ្នំពេញលោកជួនណារិនដើម្បីបកស្រាយជាមួយរឿងនេះបានទេកាលពីថ្ងៃទី18ខែមករាមន្ត្រីសង្គមស៊ីវិលជំរុញអាជ្ញាធរគួរអនុវត្តច្បាប់ឲ្យបានពេញលេញដល់អ្នកប្រព្រឹត្តខុសក្នុងច្បាប់ចរាចរណ៍ដើម្បីផ្ដល់យុត្តិធម៌ដល់ក្រុមគ្រួសារជនរងគ្រោះពជាបរដ្ឋមានទំនុកចិត្តឡើងវិញនិងធ្វើឲ្យអ្នកបើកបរមានការប្រុងប្រយ័ត្នខ្ពស់ចាលោកនាយកទីមេត្រីវជ្ជៈស៊ីស្រីសូមជូនដំណឹងថាយើងគ្មានអ្នកយកព័ត៌មានប្រចាំនៅប្រទេសកម្ពុជាទេបើសិនជាមានជនណាម្នាក់អះអាងថាជាអ្នកយកព័ត៌មានឲ្យវជ្ជៈស៊ីស្រីនៅកម្ពុជានោះគឺជាការក្លែងបន្លំយកឈ្មោះអស៊ីស្រីក្នុងគោលបំណងទុច្ចរិតណាមួយរបស់បុគ្គលនោះចាសសូមអរគុណចាសលោកដានៀងទីមេត្រីពីខេត្តត្បូងឃ្មុំប្រជាពលរដ្ឋរស់នៅស្រុកមេមត់អះអាងថាក្រុមហ៊ុនទាញយករ៉ែមាសបរទេសមួយចំនួននៅតែបន្តសកម្មភាពទាញយករ៉ែមាសដោយខុសច្បាប់នៅឃុំជាំតាម៉ៅការលើកឡើងនេះក្រោយពីក្រសួងរ៉ែនិងធម្មពលបានប្រកាសថាក្រសួងបានរកឃើញទីតាំងទាញយករ៉ែមាស3កន្លែងទៀតកាលពីថ្ងៃទី16ខែមករាមន្ត្រីសង្គមស៊ីវិលលើកឡើងថាដើម្បីទប់ស្កាត់ការទាញយករ៉ែមាសដែលខុសច្បាប់ឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលគួរមានចំណាត់ការផ្លូវច្បាប់ឲ្យបានតឹងរឹងទៅលើឈ្មួញទុច្ចរិតនិងអាជ្ញាធរពាក់ព័ន្ធចាលោកជីវតារាជការព័ត៌មាននេះប្រជាពលរដ្ឋមួយចំនួនរស់នៅស្រុកមេមត់ខេត្តត្បូងឃ្មុំលើកឡើងដូចគ្នាថាបើទោះបីជាក្រសួងរ៉ែនិងធម្មពលបានធ្វើយុទ្ធនាការលុបបំបាត់អាជីវកម្មរ៉ែមាសខុសច្បាប់នៅតំបន់សំពៅលូនឃុំជាំតាម៉ៅកាលពីថ្ងៃទី10មករាក្តីក៏ក្រុមហ៊ុនទាញយករ៉ែទាំងនោះនៅតែបន្តសកម្មភាពយ៉ាងអនាធិបតេយ្យពលរដ្ឋម្នាក់រស់នៅស្រុកមេមត់ខេត្តត្បូងឃ្មុំគឺលោកឆៃវឌ្ឍប្រាវវិទ្យាអាស៊ីសេរីនៅថ្ងៃទី18មករាថាក្រុមហ៊ុនទាញយករ៉ែមាសដែលថៅកែភៀកច្រើនគឺជាជនជាតិចិននិងវៀតណាមនៅតែបន្តសកម្មភាពទាញយករ៉ែមាសនៅតំបន់សំពៅលូនការឈូសឆាយការវាមិនមែនទៅតែកើតឡើងឥឡូវឥឡូវនេះទេក្រុមតថាវាមានភាពស្ងប់ស្ងាត់អីថាលួចទេលួចសហការពីតែខ្មោចសុខវាបើកដៃណាខ្មោចព្រៃវាចេះលុបលុយលុបលុយហើយពលរដ្ឋមិនហ៊ានពលរដ្ឋខ្លះនឹងមិនហ៊ាននិយាយមិនហ៊ានទៅសេមិនហ៊ានផុសតាម Facebook អីចឹងគេខ្លាចអញ្ញាធួភូមិឃុំគេគម្រាមគេប្រឡាចទៅចេះមិនអញ្ចឹងទៅសងំចេះទៅអីទៅដូចគ្នាទៅនឹងការលើកឡើងនេះដែរប្រជាពលរដ្ឋម្នាក់ទៀតរស់នៅស្រុកមេមត់ប្រាប់វិទ្យុអាស៊ីសេរីក្នុងលក្ខខណ្ឌសុំមិនបញ្ចេញឈ្មោះនិងសម្លេងដោយបារម្ភពីសុវត្ថិភាពថាក្រុមហ៊ុនចិននិងវៀតណាមនៅតែបន្តទាញយករ៉ែមាសនៅឃុំជាំតាម៉ៅលោកស្រីអះអាងដូច្នេះដោយសារតែលោកស្រីឃើញមានជនជាតិចិននិងជនជាតិវៀតណាមជាច្រើននៅតែដើរទិញទំនិញនិងម្ហូបអាហារដឹកចូលទៅក្នុងតំបន់សំពៅលូនក្រសួងរាយនឹងធម្មពលបានចេញសេចក្តីប្រកាសព័ត៌មានមួយកាលពីថ្ងៃទី17មករាអំពីការទប់ស្កាត់សកម្មភាពអាជីវកម្មរ៉ែមាសអាណាធិបតេយ្យនៅតំបន់សំពៅលូនស្រុកមេមត់ខេត្តត្បូងឃ្មុំទោះជាយ៉ាងណានៅក្នុងសេចក្តីប្រកាសព័ត៌មាននោះបញ្ជាក់ថាក្រសួងមិនមានវិធានការច្បាប់ទៅលើម្ចាស់ទីតាំងទាញយករ៉ែមាសទាំងនោះឡើយដោយគ្រាន់តែឲ្យធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពទាញយករ៉ែមាសតែប៉ុណ្ណោះប្រជាពលរដ្ឋនៅស្រុកមេមត់លើកឡើងថាប្រជាពលរដ្ឋខ្មែរបានប្រកបរបររែងរ៉ែមាសតាំងពីអំឡុងឆ្នាំ1990មកម្ល៉េះលុះមកដល់ឆ្នាំ2017ទើបមានក្រុមហ៊ុនដែលមានម្ចាស់ជាជនជាតិចិននិងវៀតណាម
បានប្រើប្រាស់គ្រឿងចាក់ធំធំសារធាតុគីមីនិងជីករួងចូលក្រំដីដើម្បីទាញយករ៉ែមាសនៅតំបន់ភ្នំសំពៅលូនវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកណែនាំពាក្យក្រសួងរ៉ែនិងធម្មពលលោកអឹងឌីប៉ូឡាដើម្បីសុំការបកស្រាយបន្ថែមជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី18មករាជុំវិញរឿងនេះដែរនាយកវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយលោកឡាំសុជាតិមានប្រសាសន៍ថាសកម្មភាពទាញយករ៉ែមាសដោយខុសច្បាប់មិនត្រឹមតែធ្វើឲ្យរដ្ឋាភិបាលមិនអាចទទួលបានប្រាក់ចំណូលតែប៉ុណ្ណោះទេតែថែមទាំងបណ្ដាលឲ្យប៉ះពាល់ដល់បរិស្ថាននិងសង្គមទៀតផងលោកបន្តថាដើម្បីទប់ស្កាត់ការទាញយករ៉ែមាសដោយខុសច្បាប់ឲ្យមានប្រសិទ្ធភាពអាជ្ញាធរមានសមត្ថកិច្ចគួរចាត់វិធានការផ្លូវច្បាប់ឲ្យបានតឹងរឹងទៅលើឈ្មួញទុច្ចរិតនិងអាជ្ញាធរពាក់ព័ន្ធជាជាងគ្រាន់តែចុះណែនាំឲ្យបញ្ឈប់សកម្មភាពទាញយករ៉ែប៉ុណ្ណោះអញ្ចឹងតើបើសិនជាគាត់ជាជនជាតិបរទេសទៀតមករុករករ៉ែរបស់ខ្មែរនៅក្នុងប្រទេសខ្មែរហើយអត់មានអាជ្ញាបានទៀតអានឹងវាខុសច្បាប់ហើយខុសទៀតអញ្ចឹងវាគួរតែត្រូវបានអនុវត្តតឹងរឹងទាំងត្រីដែលគប់ខាត់ទាំងមន្ត្រីដែលនៅពីក្រោយអាណាធិបតេយ្យហ្នឹងគឺត្រូវតែមានការអនុវត្តតាមច្បាប់ហើយប្រជាពលរដ្ឋរស់នៅស្រុកមេមត់អះអាងថាម្ចាស់អាជីវកម្មទាញយករ៉ែមាសភាគច្រើនតែមានអ្នកមានអំណាចនិងអាជ្ញាធរមូលដ្ឋានកាងឲ្យធ្វើអាជីវកម្មដូច្នេះពួកគេស្នើឲ្យអាជ្ញាធរពាក់ព័ន្ធគួរចាប់ក្រុមឈ្មួញទុច្ចរិតនិងមន្ត្រីពាក់ព័ន្ធមកប្រឈមនឹងផ្លូវច្បាប់ជាជាងគ្រាន់តែចេញលិខិតព្រមាននិងត្រឹមធ្វើកិច្ចសន្យាឲ្យបញ្ឈប់ទាញយករ៉ែមាសដែលអាចធ្វើឲ្យក្រុមឈ្មួញទុច្ចរិតទាំងនោះងាយស្រួលធ្វើសកម្មភាពឡើងវិញក្នុងពេលខាងមុខខ្ញុំជីវិតាអាស៊ីសេរីជាលោកដានីលជាទីមេត្រីពីខេត្តត្បូងឃ្មុំនេះដែរពាក់ព័ន្ធនឹងរឿងទំនាត់ដីធ្លីវិញប្រជាពលរដ្ឋដែលមានទំនាត់ដីធ្លីជាមួយក្រុមហ៊ុនចិននៅខេត្តត្បូងឃ្មុំនេះក៏បានទទូចអតឡាការទម្លាក់ចោលបាត់ចោតប្រកាន់លើពួកគាត់និងស្នើរដ្ឋាភិបាលអាណត្តិថ្មីជួយធ្វើអន្តរាគមដោះស្រាយបញ្ហាដីធ្លីនេះដែលបានអស់បន្លាយអរយៈពេលជាង10ឆ្នាំមកហើយខណៈដែលពួកគាត់កំពុងប្រឈមបញ្ហាជីវភាពលំបាកមន្ត្រីសង្គមសិវាដែលធ្វើការលើកកម្ពស់សិទ្ធិមនុស្សសង្ឃឹមថាសាលាតោនឹងទម្លាក់ចោលការចោទប្រកាន់លើពួកគាត់ឲ្យមានត្រីភាពឡើងវិញនិងប្រកួតដីឲ្យពួកគាត់ចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកណានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសលោកណានៀងជាទីមេត្រីរដ្ឋាភិបាលកម្ពុជាត្រៀមស្វាគមន៍លំហូរចូលនៃអ្នកចំនួនចិនភៀវទេសចរចិនដោយរំពឹងថានឹងមានបន្តចូលមកកម្ពុជាកាន់តែច្រើនក្នុងឆ្នាំ2024បន្ទាប់ពីភាគីកម្ពុជានិងចិនជ្រើសរើសឆ្នាំនេះបើកលំហឲ្យមានការផ្លាស់ប្តូរប្រជាជននិងប្រជាជនរវាងប្រទេសទាំងពីរទោះយ៉ាងណាអ្នកតាមដានកិច្ចការសង្គមនិងបរដ្ឋប្រួយបារម្ភថាកម្ពុជាអាចនឹងខាតបង់ច្រើនជាងការទទួលបានផលចំណេញក្នុងកិច្ចសហប្រតិបត្តិការនេះដោយសារតែអ្នកចំនួនចិនខ្លះបានចូលមកកម្ពុជាប្រកបរបរខុសច្បាប់ហើយនឹងដណ្ដើមមុខរបរពីបរតម្ចាស់ស្រុកចាលោកមានរដ្ឋលេខាព័ត៌មាននេះអ្នកតាមដានកិច្ចការសង្គមយល់ថាការជំរុញឲ្យមានកំណើនទេសចរអន្តរជាតិនិងអ្នកចំនួនបរទេសគឺជារឿងសំខាន់ក្នុងការចូលរួមចំណែកលើកស្ទួយសេដ្ឋកិច្ចជាតិក៏ប៉ុន្តែរដ្ឋាភិបាលក៏មិនគួរមើលរំលងក្នុងការទប់ស្កាត់អ្នកចំនួនទុច្ចរិតនិងការបង្កបញ្ហាអសន្តិសុខសង្គមដោយជនបរទេសនោះដែរអ្នកសិក្សាកិច្ចការសង្គមនិងនយោបាយលោកប៉ាម៉ាក្រាប្រាវិឈូស៊ីស្រីនៅថ្ងៃទី18ខែមករាថាការផ្លាស់ប្តូរប្រជាជនចិនមកកម្ពុជានៅក្នុងឆ្នាំ2024នេះគឺជាកិច្ចសហប្រតិបត្តិការមួយរបស់ប្រទេសចិនកុម្មុយនីសនៅក្នុងយុទ្ធសាស្ត្រពង្រីកសេដ្ឋកិច្ចនិងឥទ្ធិពលរបស់ខ្លួនជាជាងផ្ដល់នូវផលចំណេញជាដុំកំភួនសម្រាប់កម្ពុជាលោកមើលឃើញថានៅក្នុងទំនាក់ទំនងកម្ពុជាចិនសប្តាហ៍នេះចិនហាក់ពុំបានជួយដល់កម្ពុជាដោយស្មោះត្រង់នោះទេតាមរយៈការនាំទេសចរនិងអ្នកចំនួនចិនមកកម្ពុជាគណៈទីតាំងមានជនជាតិចិនរស់នៅច្រើននៅតាមបណ្ដាខេត្តមួយចំនួនដូចជាក្រុងព្រះសីហនុជាដើមសម្បូរទៅដោយរឿងរ៉ាវអាស្រូវនិងបទល្មើសឧក្រិដ្ឋលើពីនេះទៀតលោកប្រួយបារម្ភថាការផ្លាស់ប្តូរប្រជាជននិងប្រជាជនអាចជាឱកាសសម្រាប់ឲ្យអ្នកចំនួនឆោបបោកតាមអនឡាញឬអ្នកចំនួនរកស៊ីខុសច្បាប់របស់ចិនចូលមកកម្ពុជាកាន់តែច្រើនទៀត
ขณะปัญหาอำเภอปุกระลุยเนื่องประปวนฉบับต้นสายรัฐบาลปุ่มมีนการที่นี้อ่อนมีนเพียบหล่อประสานในลายบัสันเจียจนจิตจันโกแนววิญญาณเมาจีจนแนวดอกประโดนจีจีจนเผาสีเพลิงเงินจีกรมกระตุ้นจนกรมบอกประตาประปวนออนไลน์กรมจับจุดมันจนขนมสังคมเงินจังทั่วบังกอปัญหาสำหรับการเชียร์วันเดียววิบังกอทั่วไอ้การไปจีนนั่งมีนเกชมุนการได้อับอู่นักน้องชายอันตรายจิตประทายมีนวิบมันจีพอจุดนั้นสำหรับการเชียร์เองกัมพูชาในจันจะตกชนำปีปอมมาภายบุนีคือจะชนำในกาพลับพระดอรเวียงประชิจนจันนึงประชิจนกัมพูชีขนมกรอบคันกษัตริย์ปฏิบัติกาทบงเป็ดได้อาหารทาดำเบิ้ลจมรุ่ยวิสัยเตชโชกัมพูชีนึงปุ่งรังตุ่มเนตตุ่มนองทเวพิกีเอากันแต่ซีจมรุ่ยนึกขนมกาโกสังชุบวิสนารุมขณีการปฏิงานตีดำเบิ้ลขมักรากัมพูชีกบาลรีบจำปิธีพระพุทธปฏิจุนนังปฏิจุนในไอแคดซิมเรียมได้กระทรวงเตสจอบังฮานปีกำบังกอและขณะงี้สูลในขนมกาตัวตัวเตสจอจันรัฐมนตรีกระทรวงเตสจอลูกซอกสเกนทลายขนมปิธีนุธาในขนมชนำปีปอนดับประบุนในมุนเปมีนวิบัติมือโควิดดับประบุนลุมโฮปนิวเตสจอจันการล้างประมาณเชียงปีเลียนเนะได้ลูกอาหารทาบานรวมจำนวนอย่างสำคัญช่วยจมรวนวิสัยเศรษฐกิจหนึ่งปฏิบัติกอเตสจอในกัมพูชีลุมันไทม์ทาจับตั้งปีชนำปีปอนมาภายปีมกประตูใบจีพนิวเตสจอจันมากัมพูชีทอยจอกระไดก็เศรษฐกิจกัมพูชีเงือบชับระหะได้สาตายกัมพูชีเมียนตุ่มเนะตุ่มนองล้อชมุจันหรือการจมรวนวิสัยเตสจอเขียนบาสังคมยังมุดมอมถ้าการกำหนดยกชนะปีปอนมาภัยบุญจีชนะในการพลัดประตูประชีจุนหนึ่งประชีจุนกัมพูชีจันหนึ่งคล้ายชีจโลโก้ยังสำคัญของการจุ่มรุ่นบังการพิวติสจอจันมกตุสนาในกัมพูชีบังการตุ่มเนตจำนองของวิสัยติสจอหนึ่งวัปทอระเวียงประเทศต่างปีหนึ่งจุ่มรุ่นการพลัดประตูระเวียงประชีจุนหนึ่งประชีจุนชีพิเศษการพลัดประตูของจำนองยุบจุนหนึ่งถนัดดกนอมจำนวนกลอยดำใบรวมจำในดอกกาสมรจบำนองปรัชนาของการก่อสร้างสหกุมจูกวิสนารวมขณีระเวียงกัมพูชีจันตุนตำหนังกาสสาเตสจอหนึ่งเนี่ยจำนวนจันมกกัมพูชีรัฐบาลโลกคนมานาดมันบานบังฮันแผ่นกาดำใบตบสกัดปัญหาอสันตศกได้บังกอล้างโดยจุนจิตจันมวยจำนวนหนึ่งกาประกอบระบอตุจรัตระบบปุกเกนุตีกาโฮโจยังกลมหกในจุนจิตจันมกกัมพูชีจับตังไปชนำปีปอนดับพรำปีมกันแคดประเซนุรหัสมาตุปัจจุบันนี้ทั่วอาชีพกรรมมวยเพียรทุ่มในดับบอลแคดจอบมอดสมุนมวยนี้ตระบานกระดับกระดับโดยจุนจิตจันขนมเกลียลุมโฮชุนจิตเจนโจมกกัมพูชีดำบงดำบงบอลละเมอบังกอลางดาวชุนจิตเจนมวยจำนวนมีนโดจีกันในชอบพลันชอบบอกตามออนไลน์การกับอาวุธโคชบัมหนึ่งจูนโดเครื่องยืนจิตดามก็ปัญไตในระยะเป๊ะประมาณชั่นน้ำจงกรอยนี้ชุนจิตเจนคลากลมปุ่งปราบประทักในกัมพูชีเพื่อจิตติดตั้งจูนโดมนุหนึ่งทรวบบากรุ่งจะผลัดเครื่องยืนตรงตรีทุ่มติดพองผู้รับมาเนี่ยรู้นักแข่งซิมเรียบลูกซิมวันปลุยบรัมปีกาได้รับทับิบาลเบิกได้เอาชุนชิตจันโจมกัมพูชีกันตะจานถ้าอ่านหนึ่งน้อมเอาการเมียนปัญหาอาสันตะซกกันตะจาน รอยแต่เจนโจมาเจอก็ทายาโมผมบอลแม่นะเมียนอ่ะคือเมียนนำเมียนล้อปิงปุ่ยเต้ากูเมียนกับเพื่อนเมียนอ้อยบังเมียนโจจารกรรมปิงปุ่ยเต้าเธอไอ้ผมบอลปุ่ยแม่เด้แม่ยังกันตะเต็กเต้าตีกันตะโจจานโนเวียโนจีไอ้ไอ้เมียนฮันนี่พีดอลปุ่ยแม่ยังไงเปียปอนนังกงวาระบาปูรัตนังเนตตามด้านกิจการสังคมนังโยบายนี้เนน้องปีรองในกระทรวงมหาดไทยลูกตุ้ยสุขะสนาปูรัตมีนจำเนือเลือรัฐภิบาลขนมกาดอสไรนังจัดเวทีนักการเลือกปัญหานี้กันนะทุกไกสหประชาบัติกายืนโชว์ตื่นลือในอัธปฏิรบรอดหนึ่งรอดเมียนเสร็จสมาขณีเทียนแต่ดอกกาบังเกิดกันโปร่งเปลี่ยนหรือกอลีขัดบัตรทานกันแต่หยุดเนียนี่ดำใบเหม่งชี้รอฮานิเพย์แต่ได้ยืนประมาณมือที่มุ้ยกาโจได้เขาชุบปั๊บที่ปีกาประพฤติบัตรละเมอหน่อยประการนำมุ้ยในขนมสตรอปที่ใบกาประกอบมุกรบอได้เหมือนซ้ำสตรอปแต่ตามฉบับตุ่มรอบในรอดอัธปฏิปูคือกัมพูชีกาปิชนำปีปอมาภัยใบกัมพูชีตะตูลบานพิเศษเจ้าอันตรายจีดประมาณปรำเลี้ยนบุญสารเนี่ยขนุนุพิเศษเจ้าจันเมียนประมาณหาสบุญเมืองเนี่ยจมวยคะแนนนี้หนึ่งขนมชนำปีปอมาภัยใบกลุ่มร้องวินิยกสรบประมาณหกสับประมวยเพริยขนมตุ่มโฮมวินิยกสรบเชียงบุญปอนปรำบุญร้อยเลี้ยนดอลลาร์ในกัมพูชีคือสัตว์สังตาจีกลุ่มร้องวินิยกระบักกรมหุ่นจันเนตตามด้านสังคมนังปูรัดจองเคยรัฐาภิบาลโลกคนมาแนทสดาปจิตทปไตยนังประปวนฉบับอัยบาลละอ้อภาษาดำใบเตะเตียนพิเศษเจ้าอันตรายเชียนนังเนี่ยจำนวนจำรอบเชียดซะอ้อยหมกบอตุนวินยุกในกัมพูชี
ปุกเก็ตพรุ่ยบรมธาการได้รัฐบาลพระราชกาเอาชุนชิจันโจมกกัมพูชีการตัดฉันปุกเก็ตนู้อาโจมกกรุบกรองตีตังขัดกรองมวยจำนวนระบบกัมพูชีตามระยะกาบาร์ระบบอาชีพกรรมประดับมุกหนึ่งมุกระบบสื่อครุบิไซโดยเชี่ยในกรงประเทศนู้หนึ่งกรงปล่อยแป๊ดจีดามได้เพื่อเอาปะป้อดอลอาชีพกรรมหนึ่งเศรษฐกิจปูรัฐขมายที่มันจะสรกชมบันเมรัดวิชัวซีสไรปีรัฐนี้วอชิงตันជាលោកនានីងជាទីមេត្រីក្រសួងយុត្តិធម៌កម្ពុជានិងបញ្ជូនអ្នកទោសជួញដូរគ្រឿងញៀនជនជាតិបារាំងគឺលោកថៃគីអេឌីថលលើឲ្យទៅជាប់ពន្ធនាគារនៅប្រទេសខ្លួនវិញនៅចុងឆ្នាំ2024អ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជីនម៉ាលីនប្រាប់កាសែតក្នុងស្រុកថាគម្រោងបញ្ជូនទណ្ឌិតរូបនេះគឺធ្វើឡើងតាមការស្នើសុំរបស់រដ្ឋមន្ត្រីក្រសួងយុត្តិធម៌ប្រទេសបារាំងលោកប៉ូលវ៉ាន់ធីឆែលលោកជៀនម៉ាលីនបញ្ជាក់ថាដើម្បីអាចបញ្ជូនទណ្ឌិតរូបនេះបានរដ្ឋាភិបាលកម្ពុជានិងបារាំងត្រូវចរចាគ្នារៀបចំសន្ធិសញ្ញាស្ដីពីការបញ្ជូនទណ្ឌិតឲ្យគ្នាទៅវិញទៅមកលោកបន្តថាក្រុមអ្នកជំនាញច្បាប់នៃប្រទេសទាំងពីរកំពុងជជែកពិភាក្សាគ្នាដើម្បីរៀបចំសន្ធិសញ្ញានេះដើម្បីអាចបញ្ជូនទណ្ឌិតរូបនេះត្រឡប់ទៅជាប់ពន្ធនាគារនៅប្រទេសបារាំងវិញបច្ចុប្បន្នកម្ពុជាគ្មានអ្នកទោសខ្មែរនៅប្រទេសបាល់សិកទេសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2018បានកាត់ទោសទណ្ឌិតថលលើឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទជួញដូរអាភៀនចំនួន1គីឡូក្រាមចូលក្នុងប្រទេសកម្ពុជាជាលោកនាយកជាទីមេត្រីប្រទេសឥណ្ឌូនេស៊ីបានបញ្ចប់បេសកកម្មរបស់ខ្លួនជាប្រធានបដូវវេនអាស៊ានហើយកាលពីពេលថ្មីថ្មីនេះអ្នកដែលធ្វើជាប្រធានអាស៊ានបន្តពីឥណ្ឌូនេស៊ីគឺប្រទេសឡាវនៅក្នុងអាណត្តិឥណ្ឌូនេស៊ីជាប្រធានអាស៊ាននេះគឺប្រធានបដូវវេនអាស៊ាននៅតែមិនអាចដោះស្រាយតំបន់បានដដែលជាពិសេសគឺបញ្ហាវិបត្តិនយោបាយនៅភូមាជាលោកទីនសាករាជាមានសេចក្តីការពុស្ដាជំនាញព័ត៌មាននេះដូចតទៅឥណ្ឌូនេស៊ីបានធ្វើជាប្រធានបដូវវេនអាស៊ានឆ្នាំ2023ដល់បន្តពីកម្ពុជាក្នុងឋានៈឥណ្ឌូនេស៊ីជាប្រធានអាស៊ាននេះគឺឥណ្ឌូនេស៊ីបានប្រឹងប្រែងដោះស្រាយចំនួននយោបាយនៅភូមាក៏ប៉ុន្តែឥណ្ឌូនេស៊ីក៏មិនទាន់បានសម្រេចជោគជ័យនៅឡើយដែរអ្នកអត្ថាធិប្បាយនយោបាយលោកកឹមសុខមានប្រសាសន៍ថាឥណ្ឌូនេស៊ីបានព្យាយាមសម្របសម្រួលឲ្យអាស៊ានងាកមករួមរំគ្នាខុសពីកាលពីអតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនបានធ្វើជាប្រធានបដូវវេនអាស៊ានដែលសម្រេចលើការដោះស្រាយវិបត្តិនយោបាយនៅភូមាជាឯកតោភាគីហើយរងការរិះគន់ពីក្នុងតំបន់និងអន្តរជាតិឥណ្ឌូនេស៊ីខំប្រឹងពង្រឹងឡើងវិញនៅស្មារតីអាស៊ានណាជាពិសេសគោលការណ៍5ចំណុចរបស់អាស៊ានដែលដាក់ទៅភូមាបង្ខំឲ្យភូមាទទួលខុសពីពេលដែលរដ្ឋាភិបាលលោកហ៊ុនសែនដឹកនាំអាស៊ានណាហើយអ្វីដែលជាចំណុចល្អប្រសើរអាស្មារតីនឹងវាអាចចម្លងទៅឡាវដែរអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមលោករដ្ឋសេនស៊ូរីវិញមានប្រសាសន៍ថានៅមុនពេលឥណ្ឌូនេស៊ីប្រាជ័យលើការដោះស្រាយវិបត្តិនយោបាយនៅភូមានេះគឺកម្ពុជាលោកបញ្ជាក់ថាអតីតអនុរដ្ឋមន្ត្រីលហ៊ុនសែនបានងាកចេញពីគោលការណ៍5ចំណុចរបស់អាស៊ានដោយព្យាយាមដោះស្រាយវិបត្តិនយោបាយនៅភូមាជាឯកតោភាគីកាលពីឆ្នាំ2022ហើយនាទីបញ្ចប់លោកហ៊ុនសែនក៏មិនជោគជ័យលើការដោះស្រាយវិបត្តិនយោបាយនៅភូមានេះដែរផ្ទុយទៅវិញបានធ្វើឲ្យអាស៊ានមិនអាចបង្រួមគ្នាបានថែមទៀតផងលោកបន្ថែមថាអាស៊ានមិនអាចបង្រួមគ្នាគឺលោកហ៊ុនសែនដោះស្រាយវិបត្តិនយោបាយនៅភូមាដោយមិនពិភាក្សាគ្នាជាមួយសមាជិកអាស៊ានមុនជាពិសេសលោកបានធ្វើដំណើរទៅកាន់មីយ៉ាន់ម៉ាទៅជួបមេយោធាមីនអងឡាំងដែលគ្មានការឯកភាពគ្នាពីសមាជិកអាស៊ានជាមុននោះទេបញ្ហានេះបានធ្វើឲ្យសមាជិកអាស៊ានមួយចំនួនដូចជាម៉ាឡេស៊ីជាដើមរិះគន់លោកហ៊ុនសែនខ្លាំងក្លាកាលនោះដោយឡែកសម្រាប់ឥណ្ឌូនេស៊ីវិញធ្វើត្បិតតើនៅមិនទាន់អាចដោះស្រាយវិបត្តិនយោបាយនៅភូមាបានក្តីក៏ឥណ្ឌូនេស៊ីដោះស្រាយលើបញ្ហាភូមានេះគឺឈលលើគោលការណ៍ឯកភាពគ្នាជាមុនជាពិសេសគឺឈលលើគោលការណ៍5ចំណុចរបស់អាស៊ានដើម្បីដោះស្រាយវិបត្តិនយោបាយនៅភូមានេះ
ពេលដែលឥណ្ឌូនេស៊ីជាប្រធានហ្នឹងក៏ហាក់ដូចជាទទួលបានជោគជ័យមួយកម្រិតដែរយ៉ាងហោចណាស់ឥណ្ឌូនេស៊ីបានរក្សាអនុសាសន៍មកពីភាពក្នុងកម្រិតតំបន់ដែលឥណ្ឌូនេស៊ីព្យាយាមធ្វើម៉េចទាញអាស៊ានឲ្យក្លាយទៅជាប្រទេសអព្យាក្រឹតដោយព្យាយាមធ្វើបែបណាមិនឲ្យអាស៊ានក្លាយទៅជាកូនអុករបស់មហាអំណាចណាមួយនេះរាប់ថាជាជោគជ័យមួយដ៏សំខាន់ក្នុងដំណាក់កាលដែលឥណ្ឌូនេស៊ីជាប្រធានចំណុចទី3គឺការជំរុញសេដ្ឋកិច្ច Digital ហើយនឹងទាំង EV Ecosystem ដែលអាស៊ាននៅក្នុងក្រោមការដឹកនាំរបស់ឥណ្ឌូនេស៊ីនឹងព្យាយាមគៀងគោដើម្បីធ្វើម៉េចជំរុញការអភិវឌ្ឍផ្នែកការសេដ្ឋកិច្ច Digital ជាមួយនឹងរថយន្តប្រើដោយថាមពលអគ្គិសនីហើយក្នុងនឹងឥណ្ឌូនេស៊ីក៏បានគៀងគោថាវិការពីប្រទេសជប៉ុននឹងប្រមាណជា1000លាននៅក្នុងការអភិវឌ្ឍវិស័យសេដ្ឋកិច្ច Digital ហើយនឹង EV Ecosystem នេះបាទអតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនបន្ទាប់ពីទទួលបានញញួរធ្វើជាប្រធានអាស៊ានបដូវែនបន្ទាប់ពីប្រទេសប្រ៊ុយណេកាលពីឆ្នាំ2022នោះលោកមិនបងអង្គយូឡើយពោលគឺលោកហ៊ុនសែនបានដឹកនាំគណៈប្រតិភូធ្វើដំណើរឆ្ពោះទៅកាន់ប្រទេសភូមាទៀងចម្រុងចម្រាស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមានេះនៅចំថ្ងៃ7មករាដល់ជាថ្ងៃគណៈបកប្រជាជនកម្ពុជារបស់លោកចាត់ទុកថាជាថ្ងៃទទួលបានជ័យជំនះលើការដួលរលំរបបខ្មែរក្រហមលោកសុកចិត្តមិនចូលរួមធ្វើមេតិញខូបលើកទី43កាលពីឆ្នាំ2022លោកហ៊ុនសែនទំនងជាចង់បង្ហាញស្នាដៃឲ្យពិភពលោកមើលឃើញថាលោកជាបិតាស្វែងរកសន្តិភាពជូនប្រទេសភូមាទោះជាលោកធ្វើឡើងជាឯកតោភាគីក៏ដោយខណៈដែលកម្ពុជាពុំទាន់មានការឯកភាពជាតិនៅឡើយផងនោះក្រុមនវិភាគលើកឡើងថាទោះបីជាឥណ្ឌូនេស៊ីមានចំហររឹងមាំជាងកម្ពុជាក្នុងការដោះស្រាយចំនួននយោបាយនៅភូមាក៏ដោយតែឥទ្ធិពលចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏ធ្វើឲ្យឥណ្ឌូនេស៊ីពិបាកក្នុងការស្វែងរកដំណោះស្រាយនយោបាយនេះដែរថ្មីត្បិតតែឥណ្ឌូនេស៊ីព្យាយាមបង្រួបបង្រួមនៅក្នុងតំបន់ឲ្យមានការឯកភាពគ្នាលើការដោះស្រាយវិបត្តិនយោបាយនៅភូមានេះក្តីក៏ប៉ុន្តែឥទ្ធិពលចិនបានជ្រៀតជ្រែកយ៉ាងខ្លាំងទៅលើសមាជិកអាស៊ានមួយចំនួនក្នុងចំណោមប្រទេសទាំង10សមាជិកអាស៊ានដែលមានចំហររឹងមាំក្នុងការដោះស្រាយវិបត្តិនយោបាយនៅភូមានេះមានដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រ៊ុយណេនិងសិង្ហបុរីជាដើមរីឯប្រទេសដែលងាកទៅចិនមានដូចជាកម្ពុជាថៃនិងឡាវនោះហាក់មិនមានចំហរជាក់លាក់ដើម្បីរួមដៃគ្នាដោះស្រាយវិបត្តិនយោបាយនៅភូមានេះទេផ្ទុយទៅវិញប្រទេសទាំងនេះហាក់ចង់រក្សាទំនាក់ទំនងល្អជាមួយក្រុមមេដឹកនាំយោធាភូមាថែមទៀតផងរីឯសម្រាប់ឆ្នាំ2024នេះវិញឡាវដែលនឹងធ្វើជាប្រធានអាស៊ានបន្តពីឥណ្ឌូនេស៊ីនោះលោកមរិតសេនជូរីមិនរំពឹងថាឡាវធ្វើជាប្រធានបដូវៀនអាស៊ាននៅឆ្នាំ2024ក៏មិនរំពឹងថានឹងអាចដោះស្រាយវិបត្តិនយោបាយនៅភូមានេះបានដែរដោយសារតែឡាវមិនខុសពីកម្ពុជានោះទេគឺនយោបាយរបស់ឡាវងាកទៅរកចិនខ្លាំងលោកបន្ថែមថាវិបត្តិនយោបាយនៅភូមានេះនឹងនៅតែបន្តអស់មិនឡាយដដែលហើយប្រហែលជាឡាវអាចបន្តដើរតាមមាគ៌ារបស់ឥណ្ឌូនេស៊ីនៅក្នុងការបដិសេធមិនអោយមេដឹកនាំឬក៏តំណាងមេដឹកនាំយោធាភូមានឹងចូលរួមប្រជុំហើយនឹងអាចបិទសិទ្ធមិនអោយចូលរួមប្រជុំអាស៊ានសាមីតលើកទី44បន្តទៅទៀតក៏ប៉ុន្តែដូចខ្ញុំបានលើកឡើងអញ្ចឹងថាយន្តការនេះនឹងមិនអាចមានប្រសិទ្ធភាពនៅក្នុងការដោះស្រាយវិបត្តិដែលកំពុងកើតឡើងនៅភូមិទេបាទអ្នកស្រាវជ្រាវនៃទីភ្នាក់ងារស្រាវជ្រាវនិងនវានុវត្តជាតិនៅទីក្រុងចាកាតាបានប្រាប់វិទ្យុអាស៊ីសេរីបានណាញូថាការចុះខ្សោយសាមគ្គីភាពរបស់អាស៊ានជាពិសេសគឺបណ្ដាប្រទេសមួយចំនួនមានទំនាក់ទំនងល្អជាមួយមេដឹកនាំយោធាភូមាបញ្ហានេះដែលធ្វើឲ្យភូមាមិនគោរពលើកិច្ចព្រមព្រៀងទាំង5ចំណុចរបស់អាស៊ានទោះបីជាឥណ្ឌូនេស៊ីបានផ្ជួអាសនៈភូមាចោលពលគឺមិនអនុញ្ញាតឲ្យតំណាងក្រុមយោធាមកចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានជាបន្តបន្ទាប់ក៏ដោយនៅឆ្លងពេលដល់អាស៊ានមិនអាចដោះស្រាយវិបត្តិនយោបាយនៅភូមានេះបានស្ថានភាពរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសនេះកាន់តែអាក្រក់ទៅអាក្រក់ទៅតាំងពីរបបយោធាបានផ្ដួលរលំរដ្ឋាភិបាលស៊ីវិលរបស់អ្នកស្រីអុងសានសូជីមកដល់ពេលនេះរបបយោធាបានសម្លាប់មនុស្សជាង4000នាក់ហើយរីឯការចាប់ខ្លួនវិញគឺមានប្រមាណជិត20000នាក់ក៏ប៉ុន្តែរបបយោធានេះបណ្ដោះលែងមនុស្សវិញជាបន្តបន្ទាប់វិញដែរកាលពីពេលថ្មីៗនេះក្រុមអ្នកតាមដានកិច្ចការអន្តរជាតិលើកឡើងថាមេដឹកនាំនៅអាស៊ានមួយចំនួនកំពុងតែក្តោបក្តៅអំណាចក្រោមរូបភាពយកប្រជាធិបតេយ្យមកបិទបាំងទង្វើផ្ដាច់ការរបស់ខ្លួនដូចជាកម្ពុជានិងភូមានេះជាដើមហើយដោយឡែកសម្រាប់ភូមាវិញក្រុមនៃវិភាគមើលឃើញថាវិបត្តិនៅភូមានេះនឹងកាន់តែអស់បន្លាយយូរទៅមុខទៀតហ
ើយរបបយោធាក៏នឹងស្វះស្វែងរកការបោះឆ្នោតបង្ក្រប់កិច្ចដើម្បីបង្ហាញឲ្យអន្តរជាតិមើលឃើញថារបបនេះក៏ងាកមកដើរតាមគន្លងប្រជាធិបតេយ្យវិញដែរដើម្បីបិទបាំងនៅអំពើអាក្រក់របស់ខ្លួនខ្ញុំបាទទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនយ៉ាងលោកណានីជាទីមេត្រីកម្មវិធី podcast កម្ពុជាសប្តាហ៍នេះរបស់វិទ្យុអាស៊ីសេរីចេញផ្សាយនៅរៀងរាល់ព្រឹកថ្ងៃសៅរ៍នៃសប្តាហ៍នីមួយៗមកនៅប្រទេសកម្ពុជាចាសសូមប្រិយមិត្តស្វែងរកនិងស្ដាប់ podcast របស់យើងនៅលើកម្មវិធី podcast របស់ Apple, Google និង Spotify ដែលគ្រាន់តែសរសេរពាក្យថាកម្ពុជាសប្តាហ៍នេះឬ Cambodia This Week នៅក្នុងប្រអប់ស្វែងរកតែយើងក៏នឹងចាប់ផ្សាយ podcast នេះឡើងវិញនៅក្នុងការផ្សាយផ្ទាល់របស់យើងតាមបណ្ដាញសង្គម Facebook, YouTube និង Telegram នៅរៀងរាល់យប់ថ្ងៃច័ន្ទចាសសូមអរគុណដល់លោកនាយកទីមេត្រីនៅខេត្តត្បូងឃ្មុំអនុវិញប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនទទួលអត្តឡាការតម្លាក់ចោលការចោលប្រកាន់លើពួកគាត់និងស្នើរដ្ឋាភិបាលអណត្តិថ្មីជួយធ្វើអន្តរាគមដោះស្រាយបញ្ហាដីធ្លីនេះដែលបានអូសបន្លាយរយៈពេលជាង10ឆ្នាំមកហើយខណៈដែលពួកគាត់កំពុងប្រឈមបញ្ហាជីវភាពកាន់តែលំបាកមន្ត្រីសង្គមស៊ីវិលដែលធ្វើការលើកកម្ពស់សិទ្ធិមនុស្សសង្ឃឹមថាសាលាតូននឹងទម្លាក់ចោលការចោលប្រកាន់លើពួកគាត់ឲ្យមានត្រីភាពនិងប្រកួតដីឲ្យពួកគាត់ឡើងវិញចាកញ្ញាខណ្ឌលក្ខណារីកាពុស្ដាជំវិញបញ្ហានេះពលរដ្ឋនៅឃុំត្រពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំដែលតុលាការខេត្តនេះកាត់ឲ្យចាញ់ក្តីក្រុមហ៊ុនចិន Harmony Win Investment កាលពីអំឡុងខែមិថុនាឆ្នាំ2021ពេលនេះធ្វើឲ្យពួកគាត់បាត់បង់ដីធ្លីដែលធ្លាប់អាស្រ័យផលប្រឈមបញ្ហាជីវភាពនិងជំពាក់បំណុលវាន់កដែលជំរុញឲ្យពួកគាត់មួយចំនួនធ្វើចំណាក់ស្រុកហើយកូនកូនបោះបង់ការសិក្សាពួកគាត់អំពាវនាវឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់ព្រមទាំងប្រគល់ដីធ្លីឲ្យពួកគាត់វិញហើយទទូចឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតជួយធ្វើអន្តរាគមន៍ដោះស្រាយវិវាទដីធ្លីដើម្បីពួកគាត់បានដីធ្លីមកអាស្រ័យផលដោះស្រាយបញ្ហាជីវភាពលំបាកសប្តាហ៍ថ្ងៃការស្នើនេះរបស់ពលរដ្ឋធ្វើឡើងនៅពេលដែលសាលាធរតំបន់ប្រចាំខេត្តត្បូងឃ្មុំកាលពីថ្ងៃទី16មករាបានបើកសវនកម្មបណ្ដឹងឧទ្ធររបស់ប្រជាពលរដ្ឋនៅសហគមន៍ស្រែប្រាំងចំនួន4នាក់នៅឃុំត្រពាំងព្រីងស្រុកដំបែបន្ទាប់ពីសាលាដំបងខេត្តនេះបានកាត់ឲ្យពួកគាត់ចាញ់ក្តីក្រុមហ៊ុនចិនកាលពីជាង2ឆ្នាំមុនពីបទធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសពាក់ព័ន្ធនឹងការតវ៉ាកុំឲ្យក្រុមហ៊ុនចូលឈូសឆាយដីដែលកំពុងមានចំនួនជាក់ស្ដែងចំនួនដីធ្លីនៅសហគមន៍ស្រែប្រាំងនិងសហគមន៍បោះស្នោខេត្តត្បូងឃ្មុំនេះមិនមែនត្រឹមតែជាករណីវិវាទរវាងក្រុមហ៊ុនចិននិងពលរដ្ឋ4នាក់ដែលបានប្តឹងឧទ្ធរទៅសាលាធរនោះទេចំនួននេះមានប្រជាពលរដ្ឋជិត60នាក់ក៏កំពុងជាប់បណ្តឹងហើយប៉ះពាល់ដល់ប្រជាពលរដ្ឋប្រមាណ250គ្រួសារពលរដ្ឋនៅសហគមន៍ស្រែប្រាំងលោកវឿងវឿប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី17មករាថាសាលាដំបងខេត្តត្បូងឃ្មុំបានកាត់ឲ្យលោកមានទោសជាប់ពន្ធនាគារ2ឆ្នាំយ៉ាងអយុត្តិធម៌ដោយចោទថាគាត់បានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនចិនទាំងគាត់មិនបានប្រព្រឹត្តដោយការចោទប្រកាន់លោកស្នាសាលាធរផ្ដល់យុត្តិធម៌ដល់គាត់ទម្លាក់ចោលបាត់ចោទប្រកាន់ផ្ដល់ដីធ្លីដល់គាត់បានអាស្រ័យផលដោះស្រាយបញ្ហាជីវភាពគ្រួសារឲ្យខាងអញ្ញាធរខាងថ្នាក់ដឹកនាំគ្រប់ថ្នាក់ទាំងអស់សូមឲ្យគាត់ជួយរយុត្តិធម៌រឿងដីធ្លីឲ្យសម្រាប់ពីក្របវិញផងបើសោះថ្ងៃនេះមើលទៅបាត់បង់ការដីធ្លីបាត់បង់គុណសិក្សាកាន់តែច្រើនមនុស្សកាន់សំណាក់សុខកាន់តែច្រើនណាមួយពួកខ្ញុំអ្នកសុជនរងគ្រោះនឹងនិយាយរួមទៅភារកិច្ចធរច្រើនណាស់រួមមួយថ្ងៃពីរថ្ងៃនោះរួមព្រឹកខ្វះថ្ងៃរួមថ្ងៃខ្វះព្រឹកគេគ្រូជនរងគ្រោះម្នាក់ទៀតលោកចាក់ជ័យលើកឡើងថាដីនោះចាស់ចាស់ពីមុនធ្លាប់អាស្រ័យផលយូរណាស់មកហើយដូច្នេះជារឿងអយុត្តិធម៌ដែលតុលាការកាត់ឲ្យគាត់មានទោស2ឆ្នាំពេលគាត់មិនបានធ្វើអ្វីខុសលោកថាគ្រួសារគាត់ធ្លាប់ប្រមូលផលបានពី1លានរៀលទៅ2លានរៀលក្នុងមួយខែប៉ុន្តែក្រោយក្រុមហ៊ុនចិនពាត់យកដី
គាត់គ្មានទីពឹងអ្វីលំបាកខ្លាំងណាស់អាពេលរឿងអត់ដីហ្នឹងវាពិបាកខ្លាំងដែលគ្មានទីធ្វើហ្នឹងហើយយើងអត់មានថាវិការពិបាកគុតគងគ្រូសាចំណាក់សពច្រើនហ្នឹងបងគាត់គ្មានការងារធ្វើហើយគាត់គ្មានដីធ្វើអញ្ចឹងហ៎បងបាទឥឡូវគេគាត់យកទាំងអស់គេកាយកវាត់ជុំវិញទាំងអស់ដីហ្នឹងអត់អត់ចឹងចូលមានការគម្រាមកំហែងពីអាជ្ញាធរថាបើសិនទៅចូលទៅក្នុងដីហ្នឹងគេចាប់ដាក់ពន្ធនាគារចាប់គុកអញ្ចឹងហ៎បងប្រធានសមាគមស្រែប្រាំងដែលធ្លាប់ជាប់ពន្ធនាគាររឿងចំនួនដីធ្លីនេះលោកសែមសាងនិយាយថាតុលាការនិងអាជ្ញាធររដ្ឋាភិបាលត្រូវផ្ដល់យុត្តិធម៌ដល់ពលរដ្ឋកុំឲ្យពលរដ្ឋបាត់បង់ដីធ្លីហើយជាប់គុកទៀតលោកថាបើតុលាការមិនផ្ដល់យុត្តិធម៌ប្រគល់ដីឲ្យពួកគាត់អាស្រ័យផលវិញទេពលរដ្ឋនៅក្នុងសហគមន៍ស្រែប្រាំងនឹងបោះស្នោកាន់តែច្រើនឡើងធ្លាក់ក្នុងជីវភាពដណ្ដាបចំណាក់ស្រុកក៏កាន់តែច្រើនហើយក្មេងៗបោះបង់ការសិក្សាក៏កាន់តែកើនឡើងបើនិយាយពីដាក់ញាត់ទៅថ្នាក់ជាតិនិយាយទៅដាក់វាជ្រៅណាស់ចង់ថាសឹងថាមិនចេះទីដងទេប៉ុន្តែដំណោះស្រាយអត់មានអត់មានអីតលតែសោះពីមុនការចាប់ចងរហូតមកដល់ក្រោយការចាប់ចងដាក់ពន្ធនាគារនេះវាអត់មានដំណោះស្រាយរហូតដល់ក្រសួងដែននៅហ៊ានចេញលិខិតមួយឲ្យដីទៅក្រុមហ៊ុនដោយមិនមានការដោះស្រាយជាមួយប្រជាពលរដ្ឋមានតែការចាប់ចងប្រជាពលរដ្ឋដាក់ពន្ធនាគារហើយប្រគល់ដីទៅឲ្យក្រុមហ៊ុនហើយហើយនឹងប្រាប់ប្រជាពលរដ្ឋមួយចំនួនឬក៏ស្រុកខេត្តថាបានដោះស្រាយរឿងដីនៅស្រែប្រាំងឬដីបោះស្នងអស់ហើយប៉ុន្តែអត់មានអីមកបៀអត់មានបានការដោះស្រាយមានតែការចាប់មនុស្សដាក់ពន្ធនាគារហើយយកដីទៅប្រគល់ដីទៅឲ្យក្រុមហ៊ុនតែម្ដងវិទ្យុអស៊ីស្រីមិនអាចសុំការអធិប្បាយបញ្ហានេះពីប្រធានអង្គភិបអ្នកណែនាំពីរដ្ឋាភិបាលលោកប៉ែនបូណាបានទេនៅថ្ងៃទី17មករាដោយទូរស័ព្ទចូលគ្មានអ្នកទទួលនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតដែលតាមដានរឿងក្តីនេះលើកឡើងថាប្រជាពលរដ្ឋនៅសហគមន៍ស្រែប្រាំងក្នុងស្រុកដំបែខេត្តត្បូងឃ្មុំក៏ដូចជាប្រជាពលរដ្ឋនៅសហគមន៍ផ្សេងផ្សេងទៀតនៅទូទាំងប្រទេសភាគីក្រុមហ៊ុនដែលមានទ្រព្យនិងអំណាចភាគច្រើនយកប្រព័ន្ធតុលាការគៀបសង្កត់ប្តឹងផ្តល់លើពលរដ្ឋដើម្បីទទួលបានដីដោយមិនដោះស្រាយតាមសន្តិវិធីត្រឹមត្រូវឡើយលោកសង្ឃឹមថាសាលាធរទម្លាក់ចោលបាត់ចោលប្រកាន់លើពួកគាត់ពីព្រោះតាមលោកពិនិត្យមើលការសួរដេញដោលក្នុងសវនកម្ម